អាយដាមកេតិទេសាភិបាលប្រកាសបើកអង្គប្រជុំគណៈរដ្ឋមន្ត្រីដំបូងក្នុងនាមជានាយករដ្ឋមន្ត្រីអាយដាមកេតិទេសាភិបាលបណ្ឌិតហ៊ុនម៉ាណែតបានបើកអង្គប្រជុំគណៈរដ្ឋមន្ត្រីជាលើកដំបូងសម្រាប់នីតិកាលទី7រួមទាំងបង្ហាញការបដិញ្ញាចិត្តយ៉ាងមុតមមឥតងាករេរបស់រាជរដ្ឋាភិបាលនីតិកាលទី7នៃរដ្ឋសភាក្នុងការបន្តអនុវត្តនៅកម្មវិធីកែតម្រង់សំខាន់សំខាន់លើគ្រប់វិស័យក្នុងគោលដៅបំរើឧត្តមប្រយោជន៍ជាតិនិងឆ្លើយតបទៅនឹងសំណុំពរសេចក្តីត្រូវការរបស់ប្រជាពលរដ្ឋអាយដាមកេតិទេសាភិបាលបណ្ឌិតហ៊ុនម៉ាណែតបានមានប្រសាសន៍ថាថ្ងៃនេះជាថ្ងៃប្រវត្តិសាស្ត្រដែលខ្ញុំមានកិត្តិយសនិងសេចក្តីរីករាយបំផុតសូមយកឱកាសនិងសេចក្តីរីករាយបំផុតសូមយកឱកាសនៃអង្គប្រជុំលើកដំបូងនៃគណៈរដ្ឋមន្ត្រីរបស់យើងនាពេលនេះដល់លោកថ្នប់អេបឥឡូវនេះលោកអ្នកនឹងទទួលបានទាំងព័ត៌មាននិងឱកាសលេងកំសាន្តយ៉ាងសម្បូរបែបសូមយកឱកាសនៃអង្គប្រជុំលើកដំបូងនៃគណៈរដ្ឋមន្ត្រីរបស់យើងនាពេលនេះប្រកាសជូនជនរួមជាតិកម្ពុជានិងទូអង្គពាក់ព័ន្ធទាំងអស់ជ្រាបអំពីអតិភិបគោលនយោបាយសំខាន់សំខាន់អាយដាមកេតិទេសាភិបាលបណ្ឌិតហ៊ុនម៉ាណែតបានលើកឡើងបន្ថែមថារាជរដ្ឋាភិបាលបានរៀបចំកម្មវិធីនយោបាយឈរលើមូលដ្ឋាននៃការវិដំឡៃគ្រប់ជ្រុងជ្រោយនៃលទ្ធផលការងារដែលបានអនុវត្តក្នុងនេតិកាលមុនៗក៏ដូចជាបរិយាកាសជាតិនិងអន្តរជាតិនាបច្ចុប្បន្ននិងទៅអនាគតព្រមទាំងដោយយកចិត្តទុកដាក់ឆ្លើយតបទៅនឹងបំណងប្រាថ្នាដល់ពិសិដ្ឋរបស់ប្រជាជនកម្មវិធីនយោបាយនេះបានដាក់កំណត់ចេញនៅគោលនយោបាយជាយុទ្ធសាស្ត្រគោលនយោបាយអភិវឌ្ឍតាមវិស័យនិងកម្មវិធីគោលនយោបាយជាអត្ថភាពដែលត្រូវចាប់គោលនយោបាយចម្បងចម្បងជាអត្ថភាពអនុវត្តពីឆ្នាំ2023តទៅដែលជាក្របខ័ណ្ឌសម្រាប់តម្រង់ទិសការងាររបស់រាជរដ្ឋាភិបាលក្នុងការបន្តបំពេញបេសកកម្មបម្រើជាតិនិងប្រជាជននៅក្នុងនីតិកាលទី7នេះផងដែរ។